សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងនិយាយបកស្រាយទៅកាន់រឿងមួយដែលមានចំណងជើងថា Heidi ដែលវាគឺជាសាច់រឿងមួយនិយាយអំពីក្មេងស្រីកំព្រាម្នាក់ដែលមានឈ្មោះថា Heidi ដែលគេត្រូវបានអ្នកមីងរបស់គេនឹងយកទៅលក់ឲ្យគ្រួសារអ្នកមានម្នាក់ដើម្បីយកគេទៅរស់នៅលេងសើចរាប់អានគ្នាជាមួយនឹងកូនស្រីរបស់ម្ចាស់ផ្ទះដែលជាមនុស្សពីការជើងណាចឹងហើយក៏បានតែងក្មេងស្រីម្នាក់ហ្នឹងទៅលេងជាមួយនឹងកូនស្រីរបស់គេចឹងទៅដែលដំណើរសាច់រឿងគឺពុតជាល្អមើលនិងមានន័យខ្លាំងមែនតែនអេដមីនជឿជាក់ថាអ្នកនាងប្រកបជាចូលចិត្តហើយហើយនឹងអីក៏មកខាត់ពេលវិញឆ្ងាយទៀតយើងទៅតាមដានសាច់រឿងបែបសង្ខេបទាំងអស់គ្នាគឺស្បើឈ្មោះឆ្ងាញ់កំរិតពីពុបលូ Gansberg a real German premium beer ដែលសាច់រឿងត្រូវបានចាប់ដំណើរជាមួយនឹងទស្សនវិជ្ជានៅលើដងភ្នំដ៏ស្រស់ស្អាតមួយដែលកំពុងតែមានអ្នកមីងម្នាក់មានឈ្មោះថាដេតេក៏បានយកក្មួយសាច់របស់គាត់ម្នាក់ទៀតដែលមានឈ្មោះថា Heidi ដែលជាក្មេងកំរាមម្នាក់ហ្នឹងយកទៅនៅជាមួយលោកតារបស់គេនៅលើភ្នំនោះដែលលោកតាម្នាក់ហ្នឹងមានឈ្មោះថា Alpohi មូលហេតុដែលដេតេយកក្មួយស្រីទៅនៅជាមួយលោកតាហ្នឹងគឺដោយសារតែក្មេងស្រីម្នាក់ហ្នឹងគឺជាក្មេងកំព្រារស់នៅជាមួយនឹងគាត់5ឆ្នាំមកហើយហើយគាត់ចិញ្ចឹមក្មេងម្នាក់ហ្នឹងរស់នៅតែក្នុងផ្ទះរបស់គាត់មិនដែលឲ្យចេញទៅក្រៅនោះទេចឹងហើយនៅពេលដែលក្មេងស្រីបានមកដល់តំបន់ភ្នំនោះភ្លាមគេក៏បានដោះស្បែកជើងដោះអាវចេញរត់លេងយ៉ាងមានសេរីភាពនៅលើភ្នំនោះតែម្ដងខណៈដែលអ្នកមីងដេតេនេះវិញដោយសារតែគាត់ត្រូវទៅធ្វើការនៅកន្លែងឆ្ងាយឲ្យយកក្មួយស្រីទៅនៅបានចឹងហើយក៏សម្រេចចិត្តយកក្មួយស្រីទៅនៅជាមួយលោកតាចឹងទៅនៅពេលដែលទៅដល់ផ្ទះរបស់លោកតាភ្លាមលោកតាអាល់វូហ៊ីក៏បានដេញអ្នកទាំងពីរត្រឡប់ទៅផ្ទះវិញដោយសារតែគាត់មិនត្រូវការចិញ្ចឹមក្មេងជាប់ដៃជាប់ជើងអីនោះទេព្រោះអីគាត់អត់ចូលចិត្តអញ្ញែញ៉ៃចឹងណាដេតេលោកលោកតាដេញទាំងកំហឹងចឹងហើយក៏បានបន្លំនាំ Heidi ត្រឡប់ទៅវិញប៉ុន្តែនៅពេលដែលគាត់ទៅដល់ខាងក្រោយផ្ទះគាត់ក៏បានប្រាប់ឲ្យ Heidi លាក់ខ្លួននៅកន្លែងហ្នឹងហើយហើយគាត់ក៏បានរត់ចោល Heidi ទៅបាត់ទៅបន្តិចក្រោយមកលោកតាអាល់វូហ៊ីក៏បានមកឃើញក៏បានស្រែកហៅដេតេឲ្យត្រឡប់មកយក Heidi ទៅវិញប៉ុន្តែដេតេមិនព្រមនោះទេដេតេក៏បានស្រែកថាគេមិនត្រូវការចិញ្ចឹមក្មេងនោះទេចឹងហើយក៏បានរត់ចោល Heidi លោកតាអាល់វូហ៊ីក៏បានខ្វាយខ្វល់អំពី Heidi នោះដែរផ្ទុយទៅវិញគាត់ក៏បានទុក Heidi នៅខាងក្រៅផ្ទះគាត់ចូលទៅក្នុងផ្ទះចាក់សោចូលសម្រាប់បាត់ពេលហ្នឹង Heidi ដោយសារតែមិនដឹងថាចូលទៅណាគេក៏បានកលេចឃើញក្រោលប៉ប៉េចឹងហើយគេក៏បានចូលទៅដេកជាមួយនឹងប៉ប៉េពេញមួយយប់ទៅបន្ទាប់ពីហ្នឹងព្រឹកឡើងក៏បានមកដល់លោកតាអាល់វូហ៊ីដោយសារតែអាណិតក្មេងស្រីម្នាក់ហ្នឹងក៏បានយកទឹកដោះប៉ប៉េមកឲ្យគេផឹកធ្វើជាអាហារពេលព្រឹករួចហើយបន្តមកទៀតគាត់ក៏បាននាំ Heidi ចូលទៅក្នុងព្រះវិហារកាតូលីដើម្បីទៅឲ្យលោកពុកជួយពិនិត្យមើលសុខភាពរបស់គេក៏ដូចជាយកផ្ញើលោកពុកដើម្បីយកគេទៅរកពុកម្ដាយចិញ្ចឹមចឹងណាលោកពុកក៏បានត្រួតពិនិត្យទៅលើសុខភាពរបស់ Heidi ក៏បានដឹងថា Heidi គឺជាក្មេងរឹងមាំមានសុខភាពល្អមានកម្លាំងមាំមួនគួរតែលោកតាស្រឡាញ់គេបីបាច់ថែរក្សាគេឲ្យបានល្អចឹងណាប៉ុន្តែលោកតាមិនព្រមនោះទេដោយសារតែគាត់មិនចង់អញ្ញែញ៉ៃជាមួយនឹងកូនក្មេងចឹងលោកពុកឃើញចឹងក៏បានប្រាប់ទៅកាន់លោកតាថា3ថ្ងៃទៀតគាត់នឹងធ្វើដំណើរទៅក្នុងទីក្រុងហើយចឹងហើយបើសិនជាចង់អាចយក Heidi ទៅផ្ញើគាត់បាទគាត់នឹងត្រូវឪពុកម្ដាយចិញ្ចឹមឲ្យ Heidi លោកតាក៏យល់ព្រមរួចហើយក៏បាននាំ Heidi ត្រឡប់ទៅផ្ទះរបស់គាត់វិញទៅដល់ផ្ទះភ្លាម Heidi ក៏បានសួរទៅកាន់លោកតាថាតើគេត្រូវទៅដេកនៅក្នុងក្រោលប៉ប៉េម្ដងទៀតឬក៏យ៉ាងណាលោកតាក៏បានប្រាប់គេថាដេកណាដេកទៅនៅក្នុងផ្ទះរបស់គាត់ក៏អាចដេកបានដែរ Heidi ក៏បានសប្បាយចិត្តក៏បានរត់ចូលក្នុងផ្ទះរបស់លោកតាហើយក៏បានទៅរកកន្លែងគេងប៉ុន្តែដោយសារតែនៅក្នុងផ្ទះហ្នឹងមានក្រែតែមួយសម្រាប់លោកតាតែប៉ុណ្្នឹងឯង Heidi ក៏បានសម្លឹងចុះឡើងទៅក៏បានឃើញចន្ទាឡើងទៅលើគេក៏បានឡើងទៅលើចន្ទាហ្នឹងទៅក៏បានឃើញបន្ទប់មួយដែលមានក្រាលទៅដោយចំបើងនៅលើហ្នឹងណាចឹងហើយគេក៏សម្រេចចិត្តយកទីតាំងមួយហ្នឹងធ្វើជាបន្ទប់គេងរបស់គេតែម្ដងទៅគេក៏បានស្រែកប្រាប់ទៅកាន់លោកតាដោយសប្បាយរីករាយថាលោកតាមិនបាច់យកគេចេញពីផ្ទះនោះទេគេអាចនៅជាមួយលោកតាបានចឹងណាប៉ុន្តែលោកតាមិនបានឆ្លើយជាមួយនឹងគេសំបីតែមួយម៉ាត់ក៏គេមិនលើលោកតាឆ្លើយអីក៏បានចូលទៅគេងបាត់ទៅបន្ទាប់ពីហ្នឹងស្រីឡើងក៏បានមកដល់ក៏មានក្មេងប្រុសក្នុងវាប៉ប៉ែម្នាក់នេះមានឈ្មោះថា Peter ក៏បានដើរចូលមកក្នុងផ្ទះរបស់លោកតាដើម្បីមកយកប៉ប៉ែលោកតាទៅឃ្វាលចូលក្នុងព្រៃជាមួយនឹងគ្នាលោកតាឃើញ Peter ហើយក៏បានផ្ដាំ Peter ឲ្យយក Heidi ចៅស្រីរបស់គាត់ទៅដើរលេងនៅលើភ្នំនឹងព្រៀនគេឃ្វាលប៉ប៉ែផងទៅចឹងហើយគាត់ក៏បានខ្ចប់អាហារមួយចំនួនយកទៅឲ្យ Heidi Heidi ក៏បានស្ពាយអាហារហើយក៏បានរត់ទៅជាមួយនឹង Peter យ៉ាងសប្បាយរីករាយគេលេងនៅលើភ្នំបណ្ដាក៏ដូចជាលេងជាមួយនឹងប៉ប៉ែបណ្ដាគឺគេពិតជាមានសេរីភាពខ្លា
ាំងណាស់ខុសឆ្ងាយពីគេនៅក្នុងផ្ទះជាមួយនឹងអ្នកមីងចឹងណាហើយនៅពេលដែលគេរត់លេងសប្បាយនៅលើផ្លូវហ្នឹងក៏បានទុកកតាបអាហារចោល Peter ក៏បានឈានយកឱកាសមួយហ្នឹងទៅលួចអាហាររបស់គេញ៉ាំអស់ចិត្តពាក់កណ្ដាលហើយនៅពេលដែល Heidi រត់មកសួរអំពីអាហារបាត់គេក៏បានចោទទៅកាន់ប៉ាប៉េថាប៉ាប៉េលួចស៊ីចឹងទៅហើយបន្ទាប់ពីដោះសារហើយក៏មានប៉ាប៉េពីក្បាលវាបានចូលគ្នា Peter ក៏បានយករំពាត់មួយទៅវាយបំបាយប៉ាប៉េនឹងចេញពីគ្នា Heidi ឃើញចឹងក៏បានសុំអវតទៅកាន់ Peter កុំវាយប៉ាប៉េអីហើយជាថ្ណូបើសិនជា Heidi ឈប់វាយប៉ាប៉េបន្តទៅទៀតគេនឹងឲ្យអាហារពាក់កណ្ដាលទៅកាន់ Peter ញ៉ាំជារៀងរាល់ថ្ងៃ Peter លឺហើយក៏រំភើបដែរដោយសារតែបានអាហារឆ្ងាញ់គេក៏យល់ព្រមជាមួយនឹង Heidi ប៉ុន្តែគេក៏បានសុំ Heidi រឿងមួយថាកុំយករឿងហ្នឹងទៅប្រាប់លោកតាអីដោយសារតែរបីថាលោកតានឹងសាហាវខ្លាំងអាការពីដិតតកាធ្លុសម្លាប់មនុស្សគេខ្លាចលោកតាសម្លាប់គេដែរចឹងណាចឹង Heidi ក៏យល់ព្រមអ្នកទាំងពីរក៏បានរាប់អានគ្នាយ៉ាងសប្បាយរីករាយញ៉ាំអាហារគ្នាពេលជុំគ្នានៅលើភ្នំហ្នឹងទៅបន្ទាប់ពីហ្នឹងល្ងាចឡើងក៏បានមកដល់នៅពេលដែល Heidi ទៅញ៉ាំអាហារជាមួយលោកតាគេក៏ចាប់ផ្ដើមខ្លាចលោកតាដោយសារតែលឺពាក្យចាមអារាមថាលោកតាសម្លាប់មនុស្សណាចឹងហើយគេក៏បានសុំលោកតាទៅដេកនៅក្រៅប៉ាប៉ែវិញអត់ហ៊ានដេកនៅក្នុងផ្ទះជាមួយលោកតានោះទេខ្លាចលោកតាសម្លាប់ចោលលោកតាឃើញចឹងក៏បានដឹងអំពីចៅស្រីក៏បានសួរចៅស្រីថាលឺពាក្យចាមអារាមថាលោកតាធ្លាប់សម្លាប់មនុស្សមែនរួចហើយគាត់ក៏បានសួរបន្ថែមទៀតថាតើ Heidi នឹងត្រូវជឿជាក់ទៅលើពាក្យចាមអារាមមួយនឹងឬក៏ជឿជាក់ទៅលើអ្វីដែលខ្លួនបានលឺបានឃើញផ្ទាល់ភ្នែក Heidi គិតមួយស្របក៏បានជឿជាក់ទៅលើលោកតាដោយសារតែលោកតាបូកគេចិត្តល្អចឹងហើយគេក៏បានរត់ទៅអាប់លោកតាឬហើយក៏បានឡើងទៅលើបន្ទប់គេគេនៅក្នុងផ្ទះជាមួយលោកតាបន្តទៀតទៅបន្ទាប់ពីនឹងព្រឹកឡើងក៏បានមកដល់ Heidi ក៏បានរត់ឡើងទៅលេងលើភ្នំវាប៉ប៉ែជាមួយនឹង Peter បន្តទៀតខណៈដែលលោកតានៅវិញក៏បានយកឈើយកអីមកអាមកកែឆ្នៃធ្វើជាកៅអីមួយដើម្បីឲ្យចៅស្រីរបស់គាត់ស្រួលអង្គុយហើយនៅពេលដែលចៅស្រីត្រឡប់មកវិញគាត់ក៏បានឲ្យកៅអីមួយនឹងទៅចៅស្រីរួចហើយក៏បានប្រាប់ចៅស្រីថាចៅស្រីមិនបាច់ទៅរកផ្ទះថ្មីនៅនោះទេគឺអាចនៅបន្តជាមួយនឹងគាត់ទៀតបានបើន័យថាលើគាត់ចាប់ដើមស្រឡាញ់ Heidi ហើយលែងដាច់ចិត្តឲ្យចៅទៅនៅជាមួយអ្នកផ្សេងហើយហើយ Heidi ក៏បានបន្តរស់នៅជាមួយនឹងគាត់យ៉ាងមានសេចក្តីសុខសាន្តអស់រយៈពេល2-3 អាទិត្យគឺគេពិតជាមានសេចក្តីសុខខ្លាំងមែនទែនដែលបានដើរលេងជុំគ្នាជាមួយនឹង Peter រាប់អានគ្នាជារៀងរាល់ថ្ងៃហើយគេថែមទាំងបានកាត់សក់ខ្លីដើម្បីរស់នៅងាយស្រួលនៅក្នុងតំបន់ជួរតំបន់ចឹងណាប៉ុន្តែនៅក្នុងថ្ងៃមួយ Peter ក៏បានមកប្រាប់គេថាគេនឹងត្រូវបែកគ្នាអស់រយៈពេល 2-3 ខែដោយសារតែគេត្រូវទៅរៀនអត់បានឃ្វាលប៉ប៉ែជាមួយនឹង Heidi ទៀតនោះទេចាំរត់ដើរផ្ការីចាំជួបគ្នាម្ដងទៀតហើយនឹងឯមុនយ៉ាងចាក់ចែងពី Heidi នៅក្នុងថ្ងៃហ្នឹងគេក៏បានប្រាប់ទៅកាន់ Heidi ថាបើសិនជាចង់ជួបគេអាចទៅជួបគេនៅឯផ្ទះបានថាហើយគេក៏បានដើរចេញពី Heidi បាទទៅ Heidi បន្ទាប់ពីឮថា Peter ទៅរៀនគេក៏បានទៅសុំលោកតាចង់ទៅរៀនដែរប៉ុន្តែលោកតាមិនព្រមឲ្យគេទៅរៀននោះទេបើទោះបីជាអ្នកភូមិអ្នកអីនឹងប្រាប់លោកតាថាក្មេងម៉េងត្រូវឲ្យវាទៅរៀនក៏លោកតាមិនព្រមឲ្យចៅស្រីរបស់គាត់ទៅរៀននោះដែរដោយសារតែគាត់បារម្ភអំពីសុវត្ថិភាពចៅស្រីរបស់គាត់នៅពេលដែលព្រិលតកកធ្លាក់ឯហ្នឹងចៅស្រីរបស់គាត់មិនអាចឡើងមកលើភ្នំវិញបាននោះទេចឹងហើយគាត់មិនអាចបដ ாய் ចៅឲ្យទៅរៀនបាននោះទេហើយបន្ទាប់ពីនឹងទៅបានប្រមាណសប្តាហ៍ព្រិលក៏ចាប់ផ្ដើមធ្លាក់ចូលមកក៏បានធ្វើបាយាកាសនៅជុំវិញហ្នឹងវាលែងសบายទៀតហើយដោយសារតែមើលទៅឃើញតែព្រិលនៅណាក៏ព្រិលហើយតែជាអត់មានគ្នាលេងទៀតក៏ចាប់ផ្ដើមធ្វើឲ្យ Heidi មានអារម្មណ៍ថាធុញទ្រាន់ហើយលោកតាឃើញចៅស្រីពិបាកចិត្តចឹងគាត់ក៏បានធ្វើជាអន្ត្រីឈើមួយយកទៅឲ្យចៅស្រីលេងប៉ុន្តែចៅស្រីបានអន្ត្រីនឹងហើយក៏នៅតែមិនសប្បាយចិត្តដែរដោយសារតែអត់បានដើរលេងជាមួយនឹង Peter លោកតាឃើញចឹងហើយក៏បាននឹកឃើញគំនិតមួយគាត់ក៏បានច្នៃជារទេះស្គីតកកដើម្បីជិះលេងជាមួយនឹងចៅស្រីគាត់ហើយរទេះហ្នឹងពិតជាអាចដោះស្រាយបញ្ហាអត់សុខបានមែននៅពេលដែល Heidi បានជិះស្គីតកកជាមួយលោកតាគេពិតជាសប្បាយចិត្តខ្លាំងមែនទែនហើយជាងនឹងទៅទៀតលោកតាក៏បាននាំ Heidi ទៅលេងផ្ទះរបស់ Peter តែម្ដងនៅពេលដែលបានចូលក្នុងផ្ទះរបស់ Peter គេក៏បានជួបជុំនឹងម្ដាយរបស់ Peter ហើយនឹងយាយរបស់ Peter នៅក្នុងនឹងផងដែរប៉ុន្តែឪពុករបស់ Peter គាត់បានស្លាប់បាត់បង់ជីវិតទៅហើយចឹងហើយគេអត់បានជួបជាមួយឪពុកនោះទេហើយជាងនឹងទៅទៀតលោកយាយរបស់ Peter ក៏ពិការភ្នែកទាំងសងខាងមើលអ្វីមិនឃើញនោះទេហើយថ្មីរបស់គាត់ក៏ពុកអស់ទៀតចឹងហើយក៏រដាញ៉ាំអាហារអីរឹងរឹងបាននោះទេញ៉ាំបានតែអាហារទន់ៗដូចជានំប៉័ងតែប៉ុណ្្នឹងឯងហើយបើក៏លេចមកមើល Peter វិញគេរៀនមិនទាន់ចេះអក្សរ
យសំបីតែមួយម៉ាត់ហើយក៏បានសួរទៅកាន់ម្ដាយបើគេថាតើគេត្រូវរៀនចេះអក្សរអានអក្សរទៅអីបើបបែបើគេអត់ចេះស្ដាប់ភាសាគេអានដែរហ្នឹងម្ដាយហ្នឹងក៏មិននិយាយបញ្យលកូនច្រើននោះដែរប៉ុន្តែគាត់នៅតែបន្តឲ្យកូនទៅរៀនដដែលហើយបន្ទាប់ពីហ្នឹងនៅល្ងាចបន្តិចលោកតាអាល់ផូហ៊ីក៏បានចូលមកខាងក្រោមដើម្បីអៀវចៅស្រីរបស់គាត់ត្រឡប់ទៅផ្ទះរបស់គាត់វិញនៅលើខ្នងរបស់លោកតាហ្នឹងចៅស្រីក៏បានអរគុណទៅកាន់លោកតាហើយក៏បាននិយាយអំពីសំណាងរបស់ខ្លួនថាខ្លួនពិតជាសំណាងខ្លាំងណាស់ដែលមានលោកតាអាល់ផូហ៊ីធ្វើជាលោកតារបស់គេថែរក្សាគេបានល្អចឹងណាដែលហ្នឹងឯងបន្ទាប់ពីហ្នឹងទៅសាច់រឿងក៏បានកាត់ទៅរយៈពេល1ឆ្នាំ2ឆ្នាំក្រោយមកដែលហៃទីក៏បានរស់នៅយ៉ាងសុខសាន្តជុំជាមួយនឹងភីធើជាមួយលោកតានៅក្នុងតំបន់ភ្នំមួយហ្នឹងប៉ុន្តែនៅក្នុងថ្ងៃមួយស្រាប់តែដេតេក៏បានត្រឡប់មកក្នុងភូមិនឹងវិញរួចហើយក៏បានទៅសុំលោកតាដើម្បីយកហៃឌីទៅរស់នៅជាមួយនឹងខ្លួនវិញថាគេរកកន្លែងមួយឲ្យហៃឌីទៅរស់នៅបានសុខសាន្តអាចឲ្យគេរៀនអាចឲ្យគេរាប់អានជាមួយនឹងមិត្តភ័ក្តិបានប៉ុន្តែលោកតាមិនព្រមឲ្យចៅសៃដល់ជាទីស្រឡាញ់របស់គាត់ទៅកាន់ដេតេវិញនោះទេផ្ទុយទៅវិញគាត់ក៏បានសួរទៅកាន់ដេតេថាតើហេតុអ្វីបានជាសុខសុខមកខ្វាយខ្វល់ជាមួយនឹងចៅសៃរបស់គាត់បើកាលមុនយកចៅសៃមកទុកចោលហ្នឹងហៃឌីភីហ្នឹងក៏មិនអាចឆ្លើយជាមួយលោកតាចាញ់បាននោះទេចឹងហើយក៏បានបន្លំធ្វើជារត់ត្រឡប់ទៅស្រុករបស់គេវិញប៉ុន្តែគ្មានទេគេមានបានត្រឡប់ទៅវិញឯណាក៏បានដើរឡើងទៅលើភ្នំដើម្បីទៅស្វែងរកហៃទីហើយក៏បានឃើញហៃទីកំពុងតែខ្វៀបប៉ែជាមួយនឹងភីធើហើយគេក៏បានទៅបញ្ចុះបញ្ចោហៃឌីឲ្យព្រមទៅជាមួយនឹងគេហើយក៏បានប្រាប់ហៃឌីថាលោកតាព្រមឲ្យគេទៅជាមួយនឹងខ្លួនហើយដើម្បីឲ្យគេបានទៅរៀនទៅសូត្រអីចឹងណាហើយក្មេងដោយសារតែឆោតមិនយល់អំពីស្ថានភាពក៏យល់ព្រមតាមអ្វីដែលដេតេបានប្រាប់ក៏គេបានចាក់ចេញពីក្នុងភូមិហ្នឹងចោលភីធើជាមួយលោកតាបាត់ទៅហើយមួយស្របក្រោយមកភីធើក៏បានខ្វៀបប៉ែយកទៅឲ្យលោកតាវិញលោកតាគ្រាន់តែបាត់វត្តមានចៅសេរបស់គាត់គាត់ក៏ដឹងថាច្បាស់ជាដេតេយកទៅបាត់ហើយចឹងហើយគាត់ក៏បានបញ្ញាបញ្ញាលរត់ចូលទៅក្នុងទីក្រុងដើម្បីទៅយកចៅសេរបស់គាត់មកវិញប៉ុន្តែគាត់ទៅមិនទាន់នោះទេដោយសារតែដេតេបានយកហៃឌីឡើងទៅលើរទេះសេះជិះចាក់ចេញពីកន្លែងនឹងបាត់ទៅហើយអញ្ចឹងលោកតាក៏បានដើរត្រឡប់ទៅផ្ទះរបស់គាត់វិញទាំងអស់សង្ឃឹមខណៈដែលដេតេនៅវិញក៏បាននាំហៃឌីចូលទៅក្នុងទីក្រុងហើយក៏បានយកគេចូលក្នុងគ្រួសាររបស់អ្នកមានមួយដែលមានឈ្មោះថាសេសមែនចូលទៅដល់គេក៏បាននាំហៃឌីទៅជួបជាមួយនឹងអ្នកមើលការខុសត្រូវម្នាក់ដែលមានឈ្មោះថារ៉ូតិនម៉ៃយឺដែលរ៉ូតិនម៉ៃយឺគាត់តែឃើញហៃឌីហើយគេក៏ដូចជាមិនចូលយកនោះទេដោយសារតែហៃឌីមិនចេះច្បាប់ទម្លាប់ទីក្រុងគឺជាមនុស្សប្រៃចឹងណាប៉ុន្តែដេតេក៏បាននិយាយតបថានឹងអីគឺជាក្មេងស្រីដែលគេត្រូវការក្មេងស្រីដែលមិនទាន់ត្រូវបានបំពល់ដោយសង្គមទីក្រុងហើយមានចរិតប្រៃបែបហ្នឹងចឹងដោយសារតែខ្ជិលខ្វល់តបឲ្យច្រើនទៀតរ៉ូតិនម៉ៃយឺក៏បានឲ្យប្រាក់មួយចំនួនទៅកាន់ដេតេដើម្បីទិញក្មេងស្រីម្នាក់ហ្នឹងដេតេបន្ទាប់ពីបានលុយហើយក៏បានរត់ចោលក្មេងស្រីរបស់ខ្លួនបាត់ទុកក្មេងស្រីនៅក្នុងផ្ទះនឹងម្នាក់ឯងតែតោលទៅហើយបន្ទាប់ពីហ្នឹងគេក៏បានយកហៃឌីទៅជួបជាមួយនឹងក្លារ៉ាដែលជាក្មេងស្រីពិការនៅលើរទេះម្នាក់ទៅជាកូនស្រីរបស់ម្ចាស់ផ្ទះនឹងឯងហើយគេត្រូវរស់នៅជាមួយនឹងក្លារ៉ាដើម្បីធ្វើឲ្យក្លារ៉ាសប្បាយចិត្តចឹងណាអញ្ចឹងហ្នឹងឯងគ្រាន់តែជួបគ្នាភ្លាមអ្នកទាំងពីរក៏ចាប់ផ្ដើមចូលចិត្តគ្នាហើយហៃឌីក៏ចាប់ផ្ដើមរុញរទេះឲ្យក្លារ៉ាដើរលេងប៉ុន្តែដោយសារតែគេមិនទាន់ស្វាមជាមួយនឹងទស្សនវិជ្ជាក្នុងហ្នឹងគេក៏បានរុញក្លារ៉ាបុកទៅលើតុកក៏បានធ្វើឲ្យធោធ្លាក់បាយផងដែរប៉ុន្តែពេលហ្នឹងក្លារ៉ាក៏បានការពារហៃឌីដោយបានឆ្លើយថាវាក៏ជាកំហុសរបស់គេដែលបានធ្វើឲ្យធោបែកដើម្បីការពារហៃឌីកុំឲ្យគេពីនៃចឹងណាហើយបន្ទាប់ពីហ្នឹងទៅគេក៏បានយកហៃឌីទៅញ៉ាំអាហារហៃឌីហ្នឹងអត់ចេះច្បាប់ទម្លាប់អ្នកក្រុងនោះទេគេក៏បានលើកចានលើកអីហត់ដូចជាទម្លាប់ដែលគេធ្វើនៅក្នុងប្រៃហើយឃើញចឹងដែររ៉ូតិនម៉ៃយឺក៏សម្រេចចិត្តថានឹងយកគេទៅបង្រៀនទៅត្រេតបន្ថែមទៀតដើម្បីរស់នៅជាមួយនឹងក្លារ៉ាបានគេក៏បានយកហៃឌីទៅដុសក្អែលកាត់សក់កាត់អីឲ្យស្អាតស្អាតក៏ដូចដោខោអាវឲ្យគេស្លៀកពាក់សមរម្យពាក់ស្បែកជើងថ្មីឲ្យគេក៏ដូចជាបង្រៀនអំពីរបៀបរបបនៅក្នុងការញ៉ាំនៅក្នុងការផឹក
ងចឹងទៅហើយមួយវិញទៀតគេក៏បានហាមហៃឌីហាមរត់ញ៉ៃញ៉ៃនៅក្នុងផ្ទះខ្លាចលោកបាយអីវ៉ាន់ក៏ដូចជាហាមស្រែរេឡូថ្លង់គេនៅក្នុងផ្ទះក៏ដូចជាត្រូវប្រឹងរៀនឲ្យចេះអានអក្សរជាមួយនឹងក្លារ៉ាហើយនឹងឯនៅក្នុងថ្នាក់រៀនហ្នឹងហៃឌីក៏បានសារភាពថាគេអត់ចេះអានអក្សរឲ្យនោះទេដែលធ្វើឲ្យលោកគ្រូជាមួយនឹងក្លារ៉ាភ្ញាក់ផ្អើលខ្លាំងមែនតើក្មេងប៉ុណ្ណាណីអត់ទាន់ចេះអានអក្សរទៀតចឹងហើយលោកគ្រូក៏បានប្រាប់ដំណឹងមួយហ្នឹងទៅកាន់រ៉ូថិនម៉ៃយ៉ឺរ៉ូថិនម៉ៃយ៉ឺហ្នឹងក៏ចង់យកហៃឌីហ្នឹងត្រឡប់ចូលទៅក្នុងភូមិនំវិញប៉ុន្តែគេមិនអាចធ្វើបាននោះទេដោយសារតែតើចាំឪពុករបស់ក្លារ៉ាត្រឡប់ពីរ៉ូស៊ីមកវិញទើបគេឲ្យសុំលោកសេសមែនយកហៃឌីត្រឡប់ចូលក្នុងភូមិវិញណាចឹងហើយគេក៏បានប្រាប់ឲ្យលោកគ្រូព្យាយាមបង្រៀនហៃឌីឲ្យចេះអានក៏ដូចជាបង្រៀនមេរៀនទៅកាន់ក្លារ៉ាតាមទម្លាប់អញ្ចឹងទៅចឹងហើយគាត់ក៏បានបន្តទម្លាប់បង្រៀននឹងបានមួយរយៈហៃឌីក៏ចាប់ផ្ដើមចេះអំពីរបៀបរបបរស់នៅក្នុងផ្ទះប៉ុន្តែយ៉ាងណាក៏ដោយគេមិនអាចចោលទម្លាប់រស់នៅក្នុងព្រៃបាននោះទេគេនៅតែបន្តក្បាច់នៅក្នុងវ័យរបស់គេដូចជារុញបង្អួចអញ្ញែអញ្ញៃក៏ដូចជាលោតផ្លិតផ្លោនៅក្នុងផ្ទះនឹងផងដែរហើយនៅរាល់ពេលយប់ដែលគេគេងហ្នឹងគេតែងតែយល់សប់ឃើញតំបន់ភ្នំរបស់ខ្លួនដែលមានន័យថាគេពិតជានឹកផ្ទះរបស់គេខ្លាំងណាស់ហើយនឹងឯនៅរាល់ពេលដែលគេមានឱកាសគេតែងតែលាក់នំប៉័ងតុនតុនដាក់ក្នុងហោប៉ៅដើម្បីយកវាទៅផ្ញើលោកជ័យរបស់ភីធើដែលគាត់ចូលចិត្តញ៉ាំនំប៉័ងហ្នឹងដោយសារតែថ្មីរបស់គាត់ពីកាណាហើយចំណែកក្លារ៉ានៅវិញគេមិនដែរប្រកាន់ទៅលើទម្លាប់ដែលហៃឌីបានធ្វើនោះទេបើទោះទៅវិញគេបែរជាញញឹមទៅរាល់សកម្មភាពដែលហៃឌីបានធ្វើហើយដោយសារតែអ្នកទាំងពីរនោះនៅជាមួយនឹងគ្នាយូរចូលចិត្តគ្នាទស្សនាជាមួយនឹងគ្នាខ្លាំងក្លារ៉ាក៏បាននិយាយអំពីដតការរបស់ខ្លួនប្រាប់ទៅកាន់ហៃឌីថានៅពេលម្ដាយរបស់គេបានស្លាប់ភ្លាមគេក៏ចាប់ផ្ដើមពិបាកចិត្តចឹងហើយដោយសារតែគេយំរហូតពិបាកចិត្តរហូតក៏បានធ្វើឲ្យគេកើតជំងឺពិការរហូតមកដល់សពថ្ងៃហ្នឹងទៅហើយជីវិតរបស់គេពិតជាឯកាខ្លាំងណាស់គេរស់នៅតែក្នុងផ្ទះនឹងម្នាក់ឯងឪពុករបស់គេក៏បានខ្វាយខ្វល់ពីគេនោះដែរថ្ងៃថ្ងៃគាត់ចេញក្រៅទៅរកស៊ីទុកគេចោលនៅក្នុងផ្ទះទើបតែមានហៃឌីមកនៅជាមួយនឹងគេនោះទេទើបគេមានសេចក្តីសុខឡើងវិញហើយបន្ទាប់ពីនិយាយគ្នារួចហើយងាយឡើងក៏បានមកដល់ហៃឌីនៅក្នុងថ្ងៃហ្នឹងគេគេមានលក់នោះទេក៏បានសុំឲ្យលោកពូសេបាស្ទៀនជួយបើកបង្អួចឲ្យគេដើម្បីឲ្យគេមើលភ្នំប៉ុន្តែបើកបង្អួចហើយក៏គេមើលភ្នំមិនឃើញនោះដែរមើលនៅជុំវិញហ្នឹងឃើញសុទ្ធតែថ្មលោកពូសេបាស្ទៀនក៏បាននិយាយបញ្យល់គេថាបើចង់ឃើញភ្នំហ្នឹងតើតែគេឡើងទៅលើអាគារខ្ពស់ទើបអាចមើលភ្នំឃើញចឹងហើយបន្ទាប់ពីហ្នឹងទៅគេក៏បាននាំក្លារ៉ាចេញទៅខាងក្រៅជាលើកទី1ក្លារ៉ាហ្នឹងក៏ដែរបានចេញក្រៅនោះទៀតថ្ងៃថ្ងៃរស់នៅតែក្នុងផ្ទះនោះទេហើយដោយសារតែហៃឌីចង់នាំក្លារ៉ាចេញទៅក្រៅផងក៏ដូចជាចង់ទៅមើលអាគារខ្ពស់ផងហ្នឹងគេក៏បានដឹកក្លារ៉ាចេញទៅខាងក្រៅហ្នឹងទៅហើយនៅពេលដែលទៅដល់អាគារដ៏ខ្ពស់មួយគេក៏បានសុំក្លារ៉ាឲ្យនៅចាំខាងក្រៅរួចហើយគេក៏បានឡើងទៅលើអាគារខ្ពស់មួយហ្នឹងដើម្បីទៅរកមើលភ្នំប៉ុន្តែបើទោះបីជាគេឡើងទៅខ្ពស់យ៉ាងណាក៏ដោយគេនៅតែមើលមិនឃើញភ្នំរដែរឃើញតែបែកផ្សែងឆ្ងាយសន្លឹមតែប៉ុណ្ណឹងឯងក៏ស្របពេលហ្នឹងដែរក្លារ៉ាដែលអង្គុយនៅខាងក្រៅម្នាក់ឯងក៏ចាប់ដើមមានអារម្មណ៍ភ័យដោយសារតែគេមិនដែរនៅម្នាក់ឯងនៅក្នុងទីប្រជុំជននឹងនោះទេប៉ុន្តែបន្តិចក្រោយមកក៏មានអ្នកមីងលក់ឆ្មាម្នាក់ដើរមកយឹតគេហើយដោយសារតែគេឃើញអាកូនឆ្មានឹងឈឺឈួយខ្លាំងពេកគេក៏បានសម្រេចទិញពួកវាទាំងអស់ចាញ់ពីអ្នកមីងតែម្ដងក៏ស្របពេលហ្នឹងដែររ៉ូថិនម៉ៃយ៉ឺក៏ចាប់ផ្ដើមភ័យអំពីក្លារ៉ាចឹងហើយក៏បានបញ្ជាអ្នកបម្រើនៅក្នុងផ្ទះដើម្បីទៅស្វែងរកក្លារ៉ាហើយមួយស្របក្រោយមកសេបាស្ទៀនក៏បានមករកអ្នកទាំងពីរនឹងឃើញពេលហ្នឹងដែរក្លារ៉ាក៏បានលាក់ឆ្មាទាំង3ក្បាលរបស់ខ្លួនដាក់នៅក្នុងកាណាត់ហើយគេក៏បានឲ្យលោកពូសាបាស្ទៀននាំពួកគេត្រឡប់ចូលក្នុងផ្ទះវិញទៅហើយនៅពេលដែលចូលក្នុងផ្ទះភ្លាមរ៉ូថិនម៉ៃយ៉ឺក៏បានស្ដីឲ្យហៃឌីដែលហ៊ាននាំក្លារ៉ាចេញទៅខាងក្រៅប៉ុន្តែស្ដីឲ្យមិនទាន់បានប្រមាណផងគាត់ក៏ចាប់ផ្ដើមខកមូលហេតុហ្នឹងគឺដោយសារតែគាត់អាលែកស៊ីជាមួយនឹងឆ្មាដោយសារតែឆ្មាមកក្បាលវាបានលោតចេញពីកន្លែងលាក់ខ្លួនមកណាហើយគាត់តែឃើញឆ្មាភ្លាមគាត់ក៏ចាប់ផ្ដើមភ័យលោតឡើងទៅលើសសរមួយនៅជិតហ្នឹងក៏បានធ្វើឲ្យក្រុមគ្នាសើចនិងព្រៀតហើយនឹងឯងបន្ទាប់ពីហ្នឹងទៅគេក៏បាននាំគ្នាសម្រួលអេរីយ៉ាបតដើម្បីរៀបចំញ៉ាំអាហារពេលល្ងាចហើយនៅក្នុងអាហារពេលល្ងាចហ្នឹងគេក៏បានពិន័យហាឌីមិនឲ្យគេញ៉ាំអាហារនោះទេថែមទាំងបានឲ្យគេឈរបាយក្នុងដាក់តុអាហារទៀតផងអ្នកស្រីរ៉ូថិនម៉ៃយ៉ឺក៏បានគម្រាមទៅកាន់ហាឌីថាបើសិនជាហ៊ាននាំក្លារ៉ាចេញទៅខាងក្រៅម្ដងទៀតគេនឹងយកហាឌីទៅលក់ឲ្យអ្នកចិញ្ចឹមកណ្ដុរហើយប៉ុន្តែហាឌីមិនបានខ្វាយខ្វល់អីនោះទេទោះទៅវិញគេបែរជាទៅផ្លាស់ខោអាវចេញរួចហើយក៏បានទៅយកអានំប៉័ងដែលគេសន្សំបាននឹងដាក់នៅក្នុងវង្វិច
តដើម្បីរត់ចេញពីផ្ទះមួយនឹងទៅតំបន់ភ្នំប៉ុន្តែនៅលើចិនដាហ្នឹងអ្នកមីងរ៉ូថិនម៉ាយើក៏បានមកខាត់គេហើយក៏ចង់វាយគេផងដែរប៉ុន្តែបន្តិចក្រោយមកក្លារ៉ាក៏បានមកដល់កន្លែងហ្នឹងក្លារ៉ាមកដល់ក៏ចាប់ដើមយំដោយសារតែគិតថាហៃឌីស្អប់គេចង់រត់ចោលគេចឹងហើយគេក៏បានយំរត់ចូលក្នុងបន្ទប់របស់គេវិញបាត់ទៅដែលហៃឌីឃើញចឹងហើយក៏ចាប់ដើមអាណិតទៅកាន់ក្លារ៉ាយ៉ាងខ្លាំងចឹងហើយគេក៏សម្រេចចិត្តរស់នៅក្នុងផ្ទះនឹងបន្តទៀតហើយក៏ចង់ទៅជួបជាមួយនឹងក្លារ៉ាដែរប៉ុន្តែក្លារ៉ាមិនព្រមឲ្យគេទៅជួបនោះទេដោយសារតែខឹងគេខ្លាំងពេកក៏បានសងំពួននៅក្នុងបន្ទប់នឹងរហូតមិនព្រមចេញមកខាងក្រៅនោះទេគេនៅក្នុងបន្ទប់នឹងរហូតដល់ឈឺដែលអ្នកបំរាមម្នាក់មានឈ្មោះថាធឺណិតឃើញចឹងក៏បានទៅប្រាប់ Heidi ថាក្លារ៉ាឥឡូវធ្លាក់ខ្លួនឈឺហើយមូលហេតុគឺដោយសារតែ Heidi ឯងនឹងឯងដែលធ្វើឲ្យក្លារ៉ាពិបាកចិត្តខំខ្លួនឯងនៅក្នុងបន្ទប់អញ្ចឹងណាឮចឹងហើយ Heidi ក៏ចាប់ដើមមានអារម្មណ៍កាន់តែពិបាកចិត្តអាណិតទៅកាន់ក្លារ៉ាមួយនឹងអញ្ចឹងហើយគេក៏បានទៅសួរលោកគ្រូពេទ្យសុំលោកគ្រូពេទ្យនាំគេទៅជួបជាមួយនឹងក្លារ៉ានៅក្នុងបន្ទប់ជាងលោកគ្រូពេទ្យក៏បាននាំគេចូលទៅជួបជាមួយនឹងក្លារ៉ាដែលកំពុងតែដេកនៅលើគ្រែនឹងទៅជួបភ្លាមគេក៏បានសុំទោសទៅកាន់ក្លារ៉ាថាមូលហេតុដែលគេចង់ចេញទៅក្រៅនឹងមិនមែនដោយសារតែគេសប់ក្លារ៉ានោះទេគេគ្រាន់តែចង់ចេញទៅខាងក្រៅយកនំប៉័ងទៅឲ្យលោកយាយពុកក្មេងពិសារតែប៉ុណ្្នឹងឯងក្លារ៉ាឮចឹងហើយក៏យល់អំពីហេតុផលរបស់ Heidi ហើយគេក៏បានសុំអង្វរ Heidi កុំទៅចោលគេអីដោយសារតែមានតែ Heidi ម្នាក់គត់ដែលអាចធ្វើឲ្យគេមានក្តីសុខបានចឹងណាចឹងហើយ Heidi ក៏យល់ព្រមសន្យាជាមួយនឹងគេទៅដែលបន្ទាប់ពីថ្ងៃហ្នឹងទៅក្លារ៉ាក៏ចាប់ដើមសប្បាយចិត្តឡើងវិញរួចហើយគេក៏ព្រមចេញពីបន្ទប់ទៅរៀនជុំគ្នាជាមួយនឹង Heidi បន្តទៀតហើយបើនិយាយពី Heidi វិញគេនៅតែមិនទាន់ចេះអានដដែលបើទោះបីជាលោកគ្រូព្យាយាមបង្រៀនគេច្រើនថ្ងៃក៏ដោយហើយបន្ទាប់ពីហ្នឹង3ថ្ងៃក្រោយមកលោក Sesemen ហើយនឹងម្ដាយរបស់គាត់ក៏បានត្រឡប់ពីការរកស៊ីមកវិញហើយនៅពេលដែលពួកគាត់ចូលមកដល់ក្នុងផ្ទះឪពុកនិងកូនក៏បានរត់ទៅអោបគ្នាហើយអ្នកទាំងពីរនៅពេលដែលជួបជាមួយនឹង Heidi ក៏មានអារម្មណ៍ថាចូលចិត្ត Heidi ផងដែរពួកគាត់គិតថា Heidi គឺជាក្មេងស្រីដ៏ល្អម្នាក់ដែលអាចជួយ Clara ឲ្យមានសុខភាពល្អប្រសើរជាងមុនណាដោយសារតែឃើញ Clara លើកនឹងវាដូចជារឿងស្រស់ស្រាយជាងសពមួយដងប៉ុន្តែបន្ទាប់ពីហ្នឹងទៅ Rotten Major ក៏បានមករាយការណ៍ថា Heidi គឺជាមនុស្សប្រិយមិនគួរទុកនៅក្នុងផ្ទះនោះទេហើយបើរៀនគេច្រើនថ្ងៃហើយគេនៅតែមិនចេះអានចឹងណាគួរតែដេញគេត្រឡប់ទៅវិញប៉ុន្តែលោកជ័យមិនជឿអ្វីដែល Rotten Major និយាយនោះទេគាត់ជឿទៅលើអ្វីដែលគាត់មើលឃើញគឺ Heidi ជាក្មេងដ៏គួរឲ្យស្រឡាញ់ម្នាក់គាត់មិនជឿថា Heidi គឺជាក្មេងគ្រោះថ្នាក់ដូចជាអ្វីដែល Rotten Major និយាយនោះទេចឹងហើយបន្ទាប់ពីហ្នឹងយប់ឡើងក៏មកដល់លោកជ័យក៏បានទៅជួបជាមួយនឹង Heidi រួចហើយក៏បានទៅអានរឿងនេះទីមួយឲ្យ Heidi ស្ដាប់ហើយ Heidi ក៏មកតែជួយជាមួយនឹងរឿងនឹងផងលោកជ័យក៏បានឈប់អាននៅកណ្ដាលទីរួចហើយលោកជ័យក៏បានប្រាប់ថាគាត់ចង់ឲ្យ Heidi អានរឿងនឹងបញ្ចប់ដោយខ្លួនឯង Heidi លឺចឹងក៏បានឆ្លើយតបទៅកាន់លោកជ័យវិញថាតាមពិតទៅគេអត់ចេះអាននោះទេមូលហេតុចម្បងនឹងគឺដោយសារតែ Peter Wood ភាររបស់គេប្រាប់គេថាចេះអានមានប្រយោជន៍អីគេមិនអាចយកវាទៅសន្ទនាជាមួយរបស់ប៉ែបាននោះទេលោកជ័យលឺចឹងហើយក៏បានសើចរួចហើយក៏បាននិយាយបញ្ជាក់ទៅកាន់ Heidi ថាកុំជឿទៅលើគ្រូពៀតដែលគ្រូគ្នាបានប្រាប់ទៅលើគេត្រូវជឿជាក់ទៅលើខ្លួនឯងត្រូវចេះគិតចេះអីចឹងណាចឹងហើយបើសិនជាគេចង់ចេះអានចង់ដឹងសាច់រឿងនឹងបន្តទៅទៀតត្រូវតែប្រឹងរៀនឲ្យចេះអានដោយខ្លួនឯងលឺចឹងហើយ Heidi ក៏យល់ស្របជាមួយលោកជ័យរួចហើយក៏បានសន្យាជាមួយលោកជ័យថាគេនឹងប្រឹងរៀនអានរឿងនឹងឲ្យចប់ឲ្យបានថាហើយលោកជ័យក៏បានត្រឡប់ទៅវិញឲ្យគេគេងសម្រាប់នៅក្នុងផ្ទះនឹងទៅបន្ទាប់ពីហ្នឹងព្រឹកឡើងក៏បានមកដល់លោកជ័យក៏បានទៅជួបជាមួយនឹងកូនប្រុសរបស់គាត់រួចហើយក៏បាននិយាយអំពី Heidi ថា Heidi គឺជាក្មេងស្រីដ៏ឆ្លាតម្នាក់បើសិនជាយើងលើកទៅចិត្តគេត្រឹមត្រូវគេប្រកបជាចេះអាននៅក្នុងពេលឆាប់ៗនឹងហើយប៉ុន្តែបញ្ហាសម្រាប់ Heidi គឺមើលទៅគេដូចជាមានវិបត្តិផ្លូវចិត្តដោយសារតែគេដូចជានឹកផ្ទះនឹងឯងអញ្ចឹងលោកជ័យចង់ឲ្យ Sesemen យកកូនស្រីម្នាក់នឹងត្រឡប់ទៅផ្ទះរបស់គេវិញណាប៉ុន្តែ Sesemen មិនព្រមនោះទេគេចង់ឲ្យ Heidi នៅជាមួយនឹងកូនស្រីរបស់គេដើម្បីកូនស្រីរបស់គេសប្បាយចិត្តណាលោកជ័យឮចឹងហើយក៏បានថាឲ្យកូនប្រុសថាមូលហេតុដែលគេធ្វើអញ្ចឹងនឹងប្រហែលជាចង់កែខ្មោចរបស់ខ្លួនដែលខ្លួនតែងតែទុកឲ្យក
្លារ៉ានៅម្នាក់ឯងចឹងហើយយកអ្នកតន្ត្រីមកមិនឡប់មិនព្រមនៅជាមួយនឹងកូនស្រីដោយខ្លួនឯងនោះទេថាហើយម្ដាយកូនក៏បានបំបីគ្នាទៅធ្វើការរៀងៗខ្លួនទៅហើយបន្ទាប់ពីនឹងយប់ឡើងក៏បានមកដល់គ្រប់គ្នាក៏ចាប់ដើមលឺសំឡេងចម្លែកក្រលួចពេញផ្ទះគេលឺសឹងតែរាល់យប់ហើយអ្នកបម្រើខ្លះក៏គិតថានៅផ្ទះនឹងមានខ្មោចឡងដោយសារតែមានទ្វារមានអីរបើកជុំវិញផ្ទះអញ្ចឹងណាអញ្ចឹងគេក៏បានជឿរឿងនឹងទៅប្រាប់លោកសេសមែនប៉ុន្តែលោកសេសមែនមិនជឿរឿងខ្មោចអីនោះទេគាត់គិតថាប្រហែលជាមានចោរចូលមកក្នុងផ្ទះរបស់គាត់ទៅវិញនោះទេខណៈដែល Heidi នៅវិញក៏ចាប់ផ្ដើមជាមរៀនអានសៀវភៅហើយគេរៀនបានមួយរយៈគេក៏ចាប់ផ្ដើមចេះអានហើយគេក៏អានរឿងរបស់លោកយាយនឹងបានចប់សពគ្រប់ 100% ជាងនឹងទៅទៀតគេក៏បានយករឿងនឹងទៅអានឲ្យគ្រប់គ្នានៅក្នុងផ្ទះស្ដាប់ទៀតផងដែលរឿងមួយនឹងក៏បានធ្វើឲ្យ Clara ជាមួយលោកយាយសប្បាយចិត្តខ្លាំងមែនតែនខណៈដែលលោកគ្រូនៅវិញក៏បានអួតថាគាត់ពិតជាខ្លាំងមែនតែនដែលអាចបង្រៀនមនុស្សប្រិយម្នាក់ឲ្យចេះអានអក្សរក្នុងពេលឆាប់ឆាប់ខណៈដែលលោក Sesame នៅវិញក៏សម្រេចចិត្តថានឹងឲ្យ Heidi រស់នៅជាមួយនឹង Clara កូនស្រីរបស់គាត់បន្តទៀតដោយសារតែ Heidi ឥឡូវនឹងគេចេះអានហើយ Clara រួចចឹងហើយក៏ចាប់ផ្ដើមសប្បាយចិត្តដែលគេនឹងមានពួកម៉ាក់រស់នៅជាមួយគ្នាបន្តទៀតខណៈដែល Heidi នៅវិញក៏ចាប់ដើមមានអារម្មណ៍ថាក្រៀមក្រំដោយសារតែខ្លួនមិនអាចទៅរស់នៅក្នុងផ្ទះទៅជួបលោកតាជាមួយលោកយាយដែលគេស្រឡាញ់នោះទេចឹងហើយបន្ទាប់ពីនឹងទៅគេក៏ចាប់ផ្ដើមដេកយំរាល់យប់ហើយជាងនេះទៀតលោកយាយ Sesmen ក៏ត្រូវត្រឡប់ទៅផ្ទះរបស់គាត់វិញក៏ចាប់ដើមធ្វើឲ្យ Heidi កាន់តែក្រៀមក្រំកាន់តែឯកាហើយនៅក្នុងយប់មួយនៅពេលដែលលោក Sesmen កំពុងតែអង្គុយធ្វើការហ្នឹងគាត់ក៏បានឮសំឡេងដូចជាខ្មោចហ្នឹងចឹងហើយគាត់ក៏គិតថាចៅបានចូលមកក្នុងផ្ទះហើយគាត់ក៏បានកាន់កំភ្លើងមួយដើមចុះទៅខាងក្រោមទៅរកចៅប៉ុន្តែចុះទៅមានតែឃើញចៅឯណាក៏បានឃើញ Heidi កំពុងតែដើរមកមើលពេញផ្ទះស្រែកក៏រលួចដូចជាខ្មោចអញ្ចឹងហើយគេក៏បានបើកទ្វារចេញទៅខាងក្រៅឈរសម្លឹងទៅមើលព្រះច័ន្ទមើលព្រះច័ន្ទអស់ចិត្តហើយទើបគេដើរត្រឡប់ចូលក្នុងផ្ទះដើម្បីទៅគេងវិញដែលសកម្មភាពមួយហ្នឹងគឺជាសកម្មភាពដែលគេធ្លាប់ធ្វើនៅពេលដែលគេនៅក្នុងតំបន់ជនបទគេធ្វើជាមួយនឹងសត្វប្រពែអញ្ចឹងណាលោក Sesmen ឃើញអញ្ចឹងក៏បានឲ្យដុកទ័រមកពិនិត្យសុខភាពរបស់ Heidi ដុកទ័រក៏ពិនិត្យទៅឃើញថា Heidi ត្រជាខ្លាំងក៏បានប្រាប់ឲ្យលោក Sesmen ទៅរកភួយឲ្យគេដណ្ដប់លោក Sesmen ក៏បានទាញភួយពីលើមកក៏បានឃើញនំប៉័ងធ្លាក់ជាច្រើនដោយសារតែ Heidi បានលើកនំប៉័ងទៅលាក់នៅក្នុងភួយហ្នឹងឃើញអញ្ចឹងហើយគាត់ក៏ដឹងថាក្មេងស្រីម្នាក់ហ្នឹងប្រកបជាចង់ខ្ចប់ឲ្យបានហ្នឹងត្រឡប់ទៅស្រុករបស់ខ្លួនហើយប៉ុន្តែយ៉ាងណាក៏ដោយគាត់ក៏បានយកភួយហ្នឹងទៅដណ្ដប់ឲ្យ Heidi ទៅ Heidi ក៏បានភ្ញាក់ឡើងមកវិញដុកទ័រក៏បានសួរ Heidi ថាតើមានឈឺចាប់អីអត់ Heidi ក៏បានប្រាប់ថាគេដូចជាឈឺចុកចាប់ក្នុងទ្រូងខ្លាំងណាស់ដុកទ័រគ្រាន់តែឮចឹងភ្លាមគាត់ក៏អាចវិនិច្ឆ័យទៅលើរោគសញ្ញារបស់ Heidi បានគឺ Heidi កំពុងតែមានជំងឺនៅផ្ទះនឹងឯងអញ្ចឹងហើយបន្ទាប់ពីហ្នឹងគាត់ក៏បានទៅប្រាប់លោក Sesmen ថា Heidi នៅផ្ទះខ្លាំងពេកក៏បានបណ្ដាលឲ្យគេមានបញ្ហាសរសៃប្រសាទអញ្ចឹងហើយដើម្បីព្យាបាលគេត្រូវនាំគេត្រឡប់ទៅផ្ទះរបស់គេវិញដែលលោក Sesmen ឮហើយគាត់មិនព្រមនោះទេដោយសារតែគាត់ចង់ទុក Heidi ឲ្យនៅជួយមើលថែកូនស្រីរបស់គាត់បន្តទៀតប៉ុន្តែបន្ទាប់ពីគាត់គេងគិតមួយយប់គាត់គិតទៅដល់ប្រពន្ធរបស់គាត់ដែលធ្លាប់មានជំងឺបញ្ហាសរសៃប្រសាទនឹងរហូតដល់ស្លាប់ដោយសារតែនៅផ្ទះក៏ដូចជាកូនស្រីរបស់គាត់ដែលគាត់តែងតែទុកនៅម្នាក់ឯងឲ្យរស់នៅកំព្រាទុនដៃទុនជើងហ្នឹងចឹងហើយគាត់ក៏សម្រេចចិត្តថានឹងបញ្ជូន Heidi ត្រឡប់ទៅផ្ទះវិញអញ្ចឹងនៅព្រឹកឡើងក៏បានមកដល់គាត់ក៏បានទៅជួបជាមួយនឹងកូនស្រីរបស់គាត់កូនស្រី Clara ហ្នឹងក៏បានសួរទៅកាន់ឪពុកថាតើខ្មោចមិនដែរយំមិញចឹងណាឪពុកក៏បាននិយាយបញ្ជូនទៅកាន់កូនស្រីថាវាមិនមែនជាខ្មោចនោះទេវាគឺជាសម្លេងរបស់ Heidi ដែលគេបានគេងមកមើលពេលយប់មូលហេតុដោយសារតែគេនៅផ្ទះខ្លាំងពេកចឹងហើយដើម្បីជួយ Heidi គឺយើងត្រូវបញ្ជូន Heidi ត្រឡប់ទៅផ្ទះរបស់គេវិញ Clara គ្រាន់តែឮហើយក៏ចាប់ផ្ដើមយំហើយក៏បានខឹងទៅកាន់ឪពុកចាំងខ្លាំងគេក៏បានគប់អាហារជុំវិញនឹងចោលថែមទាំងបានស្រែកកំហកទៅកាន់ Heidi ទៀតផងដែល Heidi ចង់រត់ចោលគេរួចហើយគេក៏បានត្រឡប់ចូលទៅឃុំខ្លួននៅក្នុងបន្ទប់របស់គេវិញទៅ Heidi នេះវិញក៏ចាប់ផ្ដើមសប្បាយចិត្តដែលបានត្រឡប់ទៅស្រុករបស់គេវិញប៉ុន្តែយ៉ាងណាក៏ដោយគេក៏មានអារម្មណ៍អាណិត Clara យ៉ាងខ្លាំងក៏ព្យាយាមទៅគូបន្ទប់ដើម្បីទៅសុំជួបសុំទោសទៅកាន់ Clara ប៉ុន្តែ Clara មិនព្រមជួបជាមួយនឹងគេនោះទេបន្ទាប់ពីហ្នឹងពេលវេលាដែលគេត្រឡប់ទៅស្រុកវិញក៏បានមកដល់អ្នកបម្រើក៏បានរៀបចំនំប៉័ងមួយកន្ត្រកឲ្យគេស្ពាយគេក៏បានទទួលនំប៉័ងនឹងដោយសេចក្តីញញឹមគិតថាគេនឹងឲ្យយើងនំប៉័ងនឹងទៅឲ្យលោកយាយពីការថ្មីពិសាបានឆ្ងាញ់ម្ដងហើយ
យហើយមុននឹងចាក់ចេញហ្នឹងគេក៏បានទៅយកអន្ត្រីឈើដែលលោកតាធ្វើឲ្យគេហ្នឹងយកទៅឲ្យលោកសេសមែនផ្ដាំលោកសេសមែនឲ្យយកទៅឲ្យក្លារ៉ាផងហើយកំភ្លេចប្រាប់ឲ្យក្លារ៉ាទៅលេងគេផងថាហើយគេក៏បានជិះរទេះចាក់ចេញពីកន្លែងហ្នឹងបាត់ទៅហើយគ្រាន់តែគេចាក់ចេញទៅបានបន្តិចរថយន្តមកយកក៏បានស្រែកថាគេនឹងមានសេរីភាពឡើងវិញហើយប៉ុន្តែថាមិនទាន់ផុតពីមាត់ផងស្រាប់តែកូនឆ្មាមួយបានរត់ចុះមកគាត់នៅឃើញឆ្មាភ្លាមគាត់ក៏ចាប់ផ្ដើមខអាលាក់ស៊ីសាជាថ្មីរត់ចេញពីកន្លែងហ្នឹងបាត់ថៃណេតណេវិញក៏បានតែចាប់ឆ្មានឹងលេងហើយដោយសារតែនឹក HD ខ្លាំងពេកគាត់ក៏សម្រេចចិត្តដាក់ឈ្មោះឆ្មាមួយនឹងថា HD តែម្ដងទៅគណៈណា HD ក៏បានចូលទៅដល់ក្នុងភូមិរបស់ខ្លួនភ្លាមហើយក៏បានទៅជួបឈ្មោះនឹង Peter គេក៏បានរត់ទៅជួបគ្នាដោយសុបាយចិត្តទៅដល់ភ្លាមគេគ្មានខ្វល់អីនោះទេក៏បានដោះស្បែកជើងចោលរួចហើយក៏បានរត់ឡើងទៅលើភ្នំទៅជួបជាមួយលោកយាយរបស់ Peter ក៏បានទៅយកនំប៉័ងនឹងទៅឲ្យលោកយាយឲ្យនំប៉័ងលោកយាយហើយគេក៏បានរត់ឡើងទៅលើភ្នំដោះរូបអារឹបនឹងចោលហើយក៏បានរត់តម្រង់ទៅកាន់លោកតាអាល់ផូហ៊ីរបស់គេអ្នកទាំងពីរក៏បានរត់អោបគ្នាដោយសេចក្តីនឹករលឹកដែលនឹងឲ្យជីវិតដ៏ស្រស់បំព្រងរបស់ HD ក៏បានត្រឡប់មកវិញគេរស់នៅយ៉ាងធម្មតាផឹកទឹកធម្មតាជាមួយនឹងសត្វប៉ាប៉ែរត់លេងជាមួយនឹងប៉ាប៉ែដែលជាភាសាគ្នាជាមួយនឹង Peter នៅលើស្មៅដែលវាពិតជាមានសេចក្តីសុខខ្លាំងមែនទែនមានសេចក្តីសុខស្ងាយច្រើនជាងរស់នៅក្នុងទីក្រុងនឹងឆ្ងាយខ្លាំងណាស់ហើយជាងនេះទៅទៀតលោកតាក៏បានអនុញ្ញាតឲ្យគេទៅរៀនជាមួយនឹង Peter ទៀតផងហើយនៅពេលដែលមានព្រលធ្លាក់លោកតាក៏បានយកប៉ាប៉ែចូលទៅរស់នៅក្នុងចិត្តសាលាដើម្បីឲ្យចៅសិស្សរបស់គាត់ស្រួលទៅរៀនហើយនៅក្នុងសាលានឹងទៀតសោតគេក៏បានទៅប៉ះជាមួយលោកគ្រូកាចម្នាក់ខុសឆ្ងាយពីលោកគ្រូនៅក្នុងផ្ទះរបស់ខារ៉ាខ្លាំងមែនទែនហើយ Peter នៅវិញគេរៀននៅតែមិនចេះតែដែររៀនយូរខែទៅហើយក៏មិនទាន់ចេះអានអក្សរដែរហើយតែងតែត្រូវបានលោកគ្រូធ្វើបាបវាយទៅលើគេផងដែរដោយសារតែគេល្ងង់ខ្លាំងពេក HD នៅវិញក៏បានអួតក្នុងថ្នាក់ថានៅពេលដែលគេធំឡើងគេនឹងធ្វើជាអ្នកនិពន្ធសាច់រឿងគ្រប់គ្នាក៏បានសើចគេនឹងព្រាតអាគ្វីបបែសុកសុកទៅសម្បានសម័យចង់ធ្វើជាអ្នកនិពន្ធឯណានោះឆ្កយប៉ុន្តែគេអត់ខ្វាយខ្វល់នោះទេអ្វីដែលសំខាន់គេនៅតែរៀនពូកែជាង Peter ដដែលហើយគេក៏ព្យាយាមបង្រៀន Peter ឲ្យចេះអានជារៀងរាល់ថ្ងៃប៉ុន្តែយ៉ាងណាក៏ដោយ Peter នៅតែមិនចេះអានតដែរគឺដូចជាអត់មានដងអាខាងអានអក្សរនឹងសំបីតែបន្តិចនៅក្នុងថ្ងៃមួយដោយសារតែគេនឹកខ្លារ៉ាខ្លាំងពេកគេក៏បានសរសេរសម្បត្តិរៀបរាប់អំពីរឿងល្អៗដែលគេបានជួបប្រទះនៅក្នុងតំបន់ភ្នំមួយហ្នឹងហើយក៏បានផ្ដាំផ្ដាំទៅកាន់ខ្លារ៉ាឲ្យមកលេងគេផងបន្តិចក្រោយមកសម្បត្តិហ្នឹងក៏បានទៅដល់ខ្លារ៉ាខ្លារ៉ាបន្តពីដឹងសេចក្តីនឹងហើយគេក៏ចាប់ដើមមានអារម្មណ៍ក្រៀមក្រំនឹកស្ដាយក្រោយដែលគេនឹងមិនបានទាំងនិយាយ goodbye និយាយលាគ្នាជាមួយនឹង HD អញ្ចឹងហើយក៏សម្រេចចិត្តថានឹងទៅលេង HD នៅក្នុងថ្ងៃហ្នឹងតែម្ដងដែលហ្នឹងហើយលោកជ័យក៏សម្រេចចិត្តជូនគេទៅលេង HD គាត់ក៏បានជិះសេះដឹកនាំចៅស្រីចូលទៅក្នុងតំបន់ភ្នំទៅកាន់ផ្ទះរបស់ HD ដោយផ្ទាល់អញ្ចឹងហើយនៅពេលដែលទៅដល់ផ្ទះរបស់ HD HD ក៏បានរត់ទៅអោបក្លារ៉ាដោយសេចក្តីនឹករលឹកគណៈលោកជ័យសេះសម័យនៅវិញក៏បានទៅផឹកតែជុំជាមួយលោកតាអាល់ពូហ៊ីយ៉ាងសប្បាយរីករាយហើយគាត់ក៏បានសុំទៅកាន់លោកតាសុំទុកក្លារ៉ារស់នៅកន្លែងនឹង2-3ថ្ងៃគាត់ថាក៏នឹងឲ្យលុយទៅកាន់លោកតាណាប៉ុន្តែលោកតាមិនព្រមយកលុយនោះទេគាត់ថាក្លារ៉ាគឺជាភ្ញៀវពិសេសរបស់ចៅស្រីរបស់គាត់អញ្ចឹងហើយគាត់នឹងថែរក្សាក្លារ៉ាឲ្យបានល្អថាអញ្ចឹងផ្ដាយផ្ដាំគ្នាហើយលោកយាយក៏បានចាក់ចែងទុកចៅស្រីរបស់គាត់ឲ្យរស់នៅជាមួយនឹង HD នៅក្នុងនឹងទៅដែលពេលនឹងហើយក៏ដល់វិញដែល HD ត្រូវបង្រៀនទៅកាន់ក្លារ៉ាម្ដងគឺគេបង្រៀនអំពីជីវិតរស់នៅលើភ្នំថាតើវាមិនមកអញ្ចឹងណាអញ្ចឹងគេក៏បាននាំក្លារ៉ាទៅដេកសន្តប់ចំបើងជុំគ្នាយ៉ាងសប្បាយរីករាយឲ្យក្លារ៉ាពាក់អាវរលុងរលងដើម្បីទៅលេងនៅខាងក្រៅក៏ដូចជាបង្រៀនក្លារ៉ាដាក់ចំណីប៉ាប៉ែបង្រៀនក្លារ៉ាឲ្យចេះញ៉ាំបាច់ប្រាសិរីនោះទេឲ្យលើកចានលឹកដូចជាគេអញ្ចឹងទៅហើយពេលយប់គេក៏បាននាំក្លារ៉ាដេកនៅលើវាដើម្បីមើលអាចផ្កាយធ្លាក់យ៉ាងមានសេចក្តីសុខដែលក្លារ៉ាពិតជាទទួលបានពេលវេលាស្រស់បំព្រងខ្លាំងមែនទែននៅពេលដែលបានរស់នៅក្នុងតំបន់ជនបទជាមួយនឹង HD មិត្តសម្លាញ់របស់ខ្លួនហ្នឹងប៉ុន្តែហ្នឹងហើយនៅពេលដែលឃើញអ្នកទាំងពីរបន្លែងគ្នាសប្បាយខ្លាំងពេក Peter ក៏ចាប់ផ្ដើមច្រណែនដោយសារតែគេលេងបានលេងជាមួយគ្នាជាមួយនឹង HD លេងបានឡើងទៅលើជាមួយ HD HD ត្រូវនៅមើលថែក្លារ៉ានៅខាងក្រោមដោយសារតែក្លារ៉ាអត់អាចឡើងទៅលើភ្នំបានណាអញ្ចឹងហើយគេលេងខ្វៀបប៉ែជុំ HD ទៀតហើយក៏បានឡើងទៅលើភ្នំម្នាក់ឯងហើយនៅក្នុងព្រឹកមួយនៅពេលដែលគេឃើញរទេះរបស់ក្លារ៉ាទៅណេហ្នឹង Peter ក៏ចា
ាប់ដើមកើតចំណិតអាក្រក់ចង់ធ្វើបាបទៅកាន់ខ្លារាក៏បានរុញរទេះនោះទម្លាក់ចុះទៅក្រោមភ្នំបាត់ទៅហើយមួយស្របក់ក្រោយមកនៅពេលដែលលោកតាដឹងថាបាត់រទេះគាត់ក៏ដឹងថាច្បាស់ជាស្នាដៃរបស់ Peter នឹងឯងចឹងហើយដើម្បីប្រដៅ Peter គាត់ក៏បានអ៊ីវខ្លារានៅលើចង្កេះរបស់គាត់នាំខ្លារាជាមួយនឹង Heidi ឡើងទៅលើភ្នំដើម្បីទៅជួបជាមួយនឹង Peter ហើយថ្ងៃខ្លារានៅពេលដែលបានឡើងទៅលើភ្នំគេពិតជាសប្បាយចិត្តខ្លាំងមែនទែនដោយសារតែលើភ្នំនឹងវាស្រស់បំព្រងស្រស់ស្អាតណាខណៈដែលលោកតានៅវិញគាត់ក៏បានទៅថាឲ្យ Peter ហើយក៏បានពីនៃទៅកាន់ Peter ដែលបានធ្វើបាត់រទេះគឺពីនៃគេឲ្យមើលថែក្មេងស្រីទាំងពីរនាក់នឹងជំនួសគាត់ពេញមួយថ្ងៃ Peter គ្មានជំនឿទេក្រៅពីយល់ព្រមជាមួយលោកតាក៏ស្របពេលនឹងដែរ Clara ក៏កំពុងតែអង្គុយអស់កង្វល់ជាមួយនឹងទស្សនវិជ្ជាដ៏ស្រស់បំព្រងនៅលើនឹងគេក៏បានអង្គុយមើលទស្សនវិជ្ជាម៉ៅនឹងដោយញញឹមក៏ដូចជាបេះផ្កាព្រៃលេងហើយនឹងមើលមេអំបៅដែលបានទុំលើជើងគេនឹងហើយនឹងឯងនៅពេលដែលមេអំបៅហើរចេញពីគេគេក៏ព្យាយាមក្រោកឈរដេញតាមចាប់មេអំបៅមួយនឹងក្រុមត្រាមៀកគិនសបើឆ្នះរង្វាន់យះរថយន្តថ្មីបុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាមៀកគិនសបើជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវដែលវាគឺជាលើកទី1ហើយសម្រាប់ Clara ដែលគេអាចឈរបានដែលធ្វើឲ្យ Heidi ឃើញហើយសប្បាយចិត្តខ្លាំងមែនទែនហើយដោយសារតែឃើញ Clara ដើរមិនកើត Heidi ក៏បានបបួល Peter មកគ្រា Clary មកខាងម្នាក់ដើម្បីបង្រៀនគេដើរចឹងហើយអ្នកទាំងពីរក៏បានគ្រា Clara បង្រៀន Clara ឲ្យដើរទៅជុំវិញនឹងទៅហើយនឹងឯ2 3ថ្ងៃក៏បានបញ្ចប់ក៏ដល់ពេលដែល Clara ត្រូវត្រឡប់ទៅផ្ទះរបស់គេវិញហើយចឹងហើយលោកជ័យជាមួយនឹងឪពុករបស់គេនឹងក៏បានចូលមកក្នុងភ្នំដើម្បីមកយកចៅស្រីឪពុកនឹងគ្រាន់តែឃើញបរិស្ថានបែបនឹងហើយគាត់ក៏ចាប់ដើមស្រែកហើយទៅវិញបានជាយកកូនស្រីដែលកើតជំងឺរបស់គាត់មករស់នៅក្នុងតំបន់មួយនឹងខ្លាចកូនស្រីរបស់គាត់ឈឺចឹងណាប៉ុន្តែគាត់ថាមិនទាន់ចប់ហងស្រាប់តែឃើញកូនស្រីរបស់គាត់បានដើរតម្រង់មកគាត់ជាមួយនឹងជើងផ្ទាល់ដីចឹងណាគាត់ឃើញភ្លាមក៏ចាប់ដើមផ្លាស់ប្ដូរការគិតបរិយាកាសស្រុកស្រែអាចជួយកូនស្រីរបស់គាត់ឲ្យចេះដើរបានអញ្ចឹងគាត់ក៏បានរត់ទៅអោបកូនស្រីដោយសេចក្តីរំភើបអោបកូនស្រីផងហោទៅភ្នែកផងដោយសារតែមិននឹកស្មានថាកូនស្រីរបស់គាត់ចេះដើរវិញនោះទេគណៈដែលលោកជ័យនេះវិញក៏បានទៅអោប Heidi ដើម្បីលាគ្នាហើយមុននឹងចាកចេញហ្នឹងគាត់ក៏បានទុកសៀវភៅសរសេរមួយក្បាលឲ្យទៅកាន់ Heidi ប្រាប់ Heidi ថាបើសិនជាគេចង់សរសេររឿងអីឲ្យសរសេរទៅកុំខ្វាយខ្វល់អំពីពាក្យអ្នកដទៃថាឲ្យថាយ៉ាងហើយលោកជ័យក៏បានលា Heidi ដើម្បីត្រឡប់ទៅវិញ Heidi នេះវិញក៏បានរត់ទៅអោប Clara ជាលើកចុងក្រោយអោប Clara លាគ្នាហើយ Clara ក៏បានជិះសេះត្រឡប់ទៅផ្ទះរបស់គេវិញទៅហើយបន្ទាប់ពីហ្នឹង Heidi ក៏បានរត់ឡើងទៅលើភ្នំទៅឃ្វាលបបែជុំជាមួយនឹង Peter បន្តទៀតហើយឡើងទៅលើភ្នំលើកហ្នឹងគេលែងបណ្ដោយពេលវេលាទៀតហើយគេក៏បានយកសិភៅទៅជាមួយនឹងគេហើយក៏បានសរសេររឿងដែលគេជួបប្រទះនៅលើភ្នំហ្នឹងគឺសេះដាក់ក្នុងសិភៅកំណត់ហេតុដើម្បីចាប់ផ្ដើមជីវិតជាអ្នករីពុនរបស់គេចាប់ពីថ្ងៃហ្នឹងទៅហើយសេះរឿងក៏ត្រូវបានបញ្ចប់នៅត្រង់ចំណុចហ្នឹងដែរទៅចឹងថ្ងៃនេះមនហៀសេះរឿងមួយហ្នឹងគឺពិតជាល្អមួយនឹងមានន័យខ្លាំងមែនទែនអេតមានជឿជាក់ថាអ្នកងារប្រកាសជាចូលចិត្តខ្លាំងហើយហើយថ្ងៃអរគុណច្រើនខ្លាំងមែនទែនដែលបានតាមដានស្ដាប់វីដេអូមួយនេះរហូតដល់ចប់យើងចាំជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតសុខសប្បាយទាំងអស់គ្នាជម្រាបលាបាយបាយ